ก็น่าสมกระถวายบังคมชมพูรัตนตรัยเมียพระพุทธพระทูนองสังสมกระถวายบังคมชมพูประเทศนาเทระกรบพระองค์ให้สมจำรันโปพุทธบริษัททั้งอสมนกจ้าเหยียดยงพุทธบริษัทบัดเชียในเทียบปัจจุบันขณะหรือก็ปัจจุบันขณะวิธีมีนเทียบปัจจุบันขณะจะดามแต่นี่จะกระจัดบอกกระสังสำหรับบัดเชียหรือก็พิจารณาเรียนหน่อยจำให้พิจารณาปัจจัยนกนกที่นิโสดมุนหนึ่งตัวเราแต่จะเตียนพุทธบริษัทเราเราพิจารณาเราเทียบปัจจัยนกนกที่นี้เทียบนกนกที่นี้พิจารณาเราใจบระจังมีการบัดเชียจมูกยมพิจารณาโดยต่อเติมให้นั่นคือนกนกภาษานั่นคือมุนตะบงคือเทียบปัจจุบันขณะนั่นคือพิจารณานกนกการได้ตัวเราปัจจัยบุญอ่อยคืนทันจิตเทียบการได้ตัวเราใจบระปัจจัยอ่อยพิจารณาโดยนะฮะยะธาปัจจยังปวันตามานังเทียตมันตเมเวตังยะติเตงใจวรังตตุปปนจะเกาเทียตมันตะเกานิสานตอนิจิโวสัญญาสัมปนใจโวเอนานิสัมปนใจโวนิกรันแต่เจียเทียเป็นประปรันตตามตาปัจจัยตรงเจียบุคคลคืออัตมาได้เจียนางปราปราเนสัมปนใจโวนุกได้ก็กรันแต่เจียเทียมันแมนมันแมนครวนปราณเมียนสัพเพียบสังโซนต่อเตนั่นคืออันนี้นกน้องนะเหตุปัจจุบันขณะนกน้องใจบระให้บรรทอนตอนนี้เหยียดยงปลดบอสัตการได้ตัวเราบรรบาทนะพิโคนั่นตัวเราบรรบาทเราพิจารณาเนื้อปัจจัยเอาพิจารณาโดยชนะทางยะธาปัจจยังปวันตมานังเทียตมันตเมเวตังยติตังปันนาปาตาตตุปพนจะเกาจะโปกโลเทียตมันตะเกานิสัตตานิจีโวสัญญาจังหันบันในบาทไอนานิจังหันบันในบาทนิกรันแต่เจียเทียเป็นประเปินเตอตามสมกัวดอปัจจัยตรงเจียบุคคลคืออัตมาได้เจียนางประบริโภคเลยจังหันบันในบาทนิได้ก็กรันแต่เจียเทียมันแมนสัตว์มันแมนครวนปราณเมียนสะเพียบสะโซตัวเตนะเรื่องการพิจารณาการได้ตัวเนื้อเสนาสนะปัจจัยเอาพิจารณาโดยชนะธรรมยะธาปัจจยังปวันตมานังเทียตมันตเมเวตังยติเตียงเสนาสนังตตุปพนจะเกาจะโปกโลเทียตมันตะเกานิสัตตานิจิโวสัญญาติเสนาสนังเอนานิติเสนาสนังนิกรันไตเจียเทียเป็นประปรันสามกัวดอลปัจจัยตรงเจียบุคคลคืออาตมาได้เจียนางบริโภคปราปราเนติเสนาสนังนุกได้ก็กรันไตเจียเทียมันแมนสันมันแมนครวนปราณเมียนสะเพียบสะโซนโตเตนั่นให้มวยเตียนนั่นคือที่บุญนั่นคือการได้ตัวในกิเลสปัจจัยคือธนำเป็ดจะดามนั่งเอาพิจารณาโดยชนะธายะธาปัจจยังปวันตมานังเทียตมันตเมเวตังยติเตงกิเลนาปัจจยเปสัญจะเปรคารอตตุปพนจะเกาจะโปกโลเทียตมันตะกอนิสัตตานิจิโบสัญญาเครื่องบริคาเจียติรสานเลยจีวันคือธนำเจียปัจจัยดอลเนจมือเอนานิเครื่องบริคานิเจียติรสานเลยจีวันคือธนำเจียปัจจัยดอลเนจมือนิกรันแต่เจียเทียเป็นประปรันตตามสมกัวดอลปัจจัยตรงเจียบุคคลคืออาตมาได้เจียนาบริโภคเครื่องบริคาเจียติรสานเลยจีวันคือธนำเจียปัจจัยดอลเนจมือนินุกได้ก็กรันแต่เจียเทียนมันแมนสันมันแมนครวนปราณเมียนสะเพียบสะโซนโตเตนั่นคือเทียนปัจจุบันขณะยังพิจารณาปัญญังให้บุญโดยสาแต่ปัจจัยนั่งเมียนบุญจังคือในขนมเทียนปัจจุบันขณะนั้นพิจารณาเราทางบุญนั่งเมียนใจวระบรรดาบาสเสนาสนะนั่งเรียนเพียรติจาในขนมตีปีนี้คือเตะโตทางปฏิโกลปัจจุบันขณะเตะโตทางการปราบปราการใดยังตัวแล้วพิจารณาใดกำปุงปราบปรามนั่นคือเราพิจารณาในปัจจุบันขณะที่ปีนั่นคือปฏิกรปัจจุบันขณะคือเอาพิจารณาคือเอาพิจารณาในขนมกันณะใดปรารบหนึ่งบริโภคเจ็ดหนึ่งชั้นนะเจ็ดหนึ่งชั้นพิจารณาเป็นโซดได้นะอันนี้คือโซดในปัจจัยบุญเอาคืนทาเจียรบปฏิกรกูเพิ่มระอัมการได้ปรารบหนึ่งปราบปรามในใจประปัจจัยเอาพิจารณาโดยชนะสัพเปียนิปะนิมานิจัยวารานิอาจิโกจันเยียนิเอมังโปเตกายังปัตวาอติวิยจิโกจันเยียนิเจียยันเตสัมปันจีวรทั้งหลายทั้งปวงนิเจียระบอบมันกัวเปิมระอามไลโลปอลเตอร์ดัลกายซอยนิกานาหายกอกาเจียระบอกกัวเปิมระอามไกลเปย์อย่างนั้นคือยังพิจารณาจังไอ
ហើយការដែលប្ររពនឹងបរិភោគប្រើប្រាស់នៅបណ្ឌបាតតបច្ច័យគឺឲ្យពិចារណាដូច្នេះថាសពានិបសពោបណាយ៉ាងបណ្ឌបាតចនិយោអ៊ីម៉ាំងពោតិកាយ៉ាងបាថ្វាអតិវយជីកោចនិយោនេជាយតេណាចង្ហាន់បណ្ឌបាតទាំង ពួងនេះជារបស់មិនគួ ពួ រ កពើមរអាមឡៃលោកពលត្រូវដល់កាយស្អុយនៃកាលណាហើយក៏កើតជារបស់គួរពើមរអើមក្រៃពេកនឹងការដែលប្ររពនឹងបរិភោគប្រើប្រាស់នៅសេនាសនបច្ច័យក៏ឲ្យពិចារណាដូច្នេះថាសពានិបនិមានិសេនាសនានិអជីកោចនិយានិអ៊ីម៉ាំងពោតិកាយ៉ាងបាថ្វាអតិវិយជីកោចនិយាយន្តេទីសេនាសនាទាំងឡាយទាំងពួងនេះជារបស់មិនគួរពើមរអើមឡៃលោកពលត្រូវដល់កាយស្អុយនេះកាលណាហើយក៏កើតជា របស់គួរខើ ពើមរអើមក្រៃពេកអញ្ចឹងការដែលប្ររពនឹងបរិភោគនៅកលិនភេទជ្ជៈកលិនបច្ច័យក៏ឲ្យពិចារណាដូច្នេះថាសពោបណាយ៉ាងកលិណាបច្ចយបេសញ្ចបរិខារអជីកោចនិយោអ៊ីម៉ាំងពោតិកាយ៉ាងបាថ្វាអតិវិយជីកោចនិយោយាយាតេគ្រឿងបរិខាជាទីរសាននៅជីវិតគឺថ្នាំជាបច្ច័យ ដល់អ្នក ជំងឺទាំងពួងនេះជារបស់មិនគួរពើមរអើមឡៃលោកពលត្រូវ កាយស្អុយនេះកាលណា ណាហើយក៏កើតជារបស់គួរខ្ពើមរអើមក្រៃពេកណាហ្នឹងគឺយើងចប់នៅបដិគោលបច្ចវេកណៈហើយយើងពិចារណានៅក្នុងចំណុចទី3តេតឹងទៅនឹងតាំងកណៈបច្ចវេកណៈគឺកំពុងតែបរិភោគមាញ់នោះគឺរៀបនឹងបរិភោគអានេះគឺកំពុងតែរៀបនឹងបរិភោគណាបរិភោគហ្នឹងហៅថាតាំងកណៈបច្ចវេកណៈនោះគឺពិចារណាក្នុងគណៈដែលបរិភោគនៅបច្ច័យទាំងឡាយ4ហ្នឹងគឺបានដល់ជ័យវរៈបណ្ឌបាតសេនាសនៈកលិនភេទជ្ជៈជាដើមហ្នឹងអញ្ចឹងការដែលប្រើប្រាស់នៅជ័យវរៈបច្ច័យហ្នឹងឲ្យពិចារណានៅក្នុងបដិសង្ឃអញ្ចឹងស្វាត់ជាទីតទៅ បដិសង្ខាយោនិសោជ័យវរੰ បដិសេ เอวามิเยวะเตวะไสตาสัพพดิเกตายะอนะหาสัพพดิเกตายะดังสมกัสสะเว តាសបសេរੰ สัพพสัมโพสานังปดิเกตายะเยวะเตวะเหรกោបណាមបដិចាបណានតាំងបបចិន ក៏បីពិចារណា ដោយអបាយថាអញស្រ័យសេគឺប្រើប្រាស់នៅសម្ពន្ធចៃវរកំណាំតងដើម្បីនឹងការពារនៅត្រជាដើម្បីនឹងការពារនៅកម្ដៅដើម្បីនឹងការពារនៅសម្ពររបូមមុខខ្យល់កម្ដៅថ្ងៃ ពួរតូចពួរធំទាំងឡាយកំណត់ តងដើម្បីនឹងបានបាំងនៅអវយវៈដែលធ្វើនៅសេចក្តីខ្មាំងឲ្យកំរើកណាឲ្យកំរើកហ្នឹងគឺយើងពិចារណាប៉ុណ្ណឹងណាក្តីខ្មាស់អៀនឲ្យកំរើកផ្លេចអៀនមកទៀតអៀនឲ្យកំរើកអញ្ចឹងការដែលបរិភោគនៅបណ្ឌបាតតែបច្ច័យហ្នឹងឲ្យពិចារណាដូចនេះថាដែរបដិសង្ខាយោនិសោបណ្ឌបាតាំងបដិសេវាមេនេវតវិយនមតិយនមន្តនេយនវិពោសនាយយវតេវអិមា សកាយាស សពតិយាយាបណាយវហੰសបរតយាព្រមចរិយានុកហាយអតិពុរាណចវេតនាងបរិហង្ខានិនវៃចវេតនាងណឧបាទេសមយត្រាចមេ វិសតិអនវ័យ ចតាចផាសវិហារចតេបបចិនកំបីពិចារណាដោយអបាយថាអញអាស្រ័យសេមគឺបរិភោគចង្ហាន់បណ្ឌបាតដើម្បីនឹងលេងដោយក្មេងនៅស្រង់កតេដើម្បី នឹងកើតបរិសាមេ អ្នកស្រវាំងដោយអ្នកប្រដាល់កតេដោយអ្នកប្រដាល់កតេដើម្បីនឹងប្រដាំតាំងតែងរាងកាយដោយស្ត្រីក្នុងបរិកតេដើម្បីនឹងធ្វើឲ្យភោរផងសម្ប បលដោយអ្នក លេរបាំកតេបរិភោគកំណត់តងដើម្បីនឹងឲ្យតាំងនៅនៃកាយនេះដើម្បី នឹងយ៉ាងជីវអន្ត្រី ទីឲ្យប្រព្រឹត្តទៅដើម្បីនឹងបំបានបងនៅសេចក្តីលំបាកដើម្បីនឹងអនុគ្រោះដល់សព្រមចារីអញនឹងកំច័ន្ទបងនៅវេទនាចាគឺសេចក្តីឃ្លានដែល មាន ហើយផងនឹងញ៉ាំងវេទនាថ្មីគឺឆ្អែតហួរប្រមាណមិនឲ្យកើតឡើងបានផងកិរិយាប្រព្រឹត្តទៅនៃអរិយាបនទាំង4ក្តីសេចក្តីមិន មានទោស មិនមានច្រអូសកាយមិនច្រអូសចិនជាដើមក្តីកិរិយានៅសបាយក្នុងអរិយាបនទាំង4ក្តីនឹងមានដល់អញដោយបានបរិភោគនៅចង្ហាន់ បណ្ឌបាត នេះណាអញ្ចឹងនៅក្នុងបណ្ឌបាតយើងបញ្ចប់ហើយនៅការដែលប្រើប្រាស់នៅសេនាសនបច្ច័យឲ្យនៅក្នុងតាំងគណៈបច្ចវេកណៈនឹងឲ្យពិចារណាដូចនេះថាបដិសង្ខាយោនិសោសេនាសនាងបដិសេវាមិនេយាវតេវសៃតាសបដិគិតាយឧណហាសបដិគិតា ទាំងសមកសវេ តាសបសរនសបសម្ផោសានាងបដិគិតាយយាវតេវឧតបរិសយវិណោតនាងបដិសលាមារាមត្ថังបបចិនកំបីពិចារណា ដោយអបាយថា
อัญอาศัยเสมคือบริพงปราปราในที่เสนาสนังในกำนันตรงดำใบนกาเปียนในตระจางดำใบนกาเปียนในกำดาวดำใบนกาเปียนในสมพระบม มุกชอบ กำดาวไงหนึ่งปอโตยปอทอมตั้งไลกำนันตรงดำใบหนึ่งบรรโตบ้องใน สิกได้ กระบอลกระไวได้เกิดอัมพีระดาวให้อภิรมสงมในขนมกรรมฐานนั่นไงจึงคือการพิจารณานั้นการได้บริโภคในเรียนอภิธรรมปัจจัยก็เอาพิจารณาโดยชนะค่ะปะเดสังขายโยนิสาวกเลียนนาไปจะเปสันจะปะเรคารังปะเดเสวาเมเยวะเตวะอุปันนานังเวเยเปียติกานัง เวทเนียนัง ปะเดเกียตายะอัปเจียปัจจะปรมาตายะเตปปะเจนกอบใบพิจารณาโดยอบายทาอัญอาศัยเสมคือบริโภค ในเครื่องปัจจัย เรื่องบริคาเจียตีรสานในจีวันคือทนำเจียปัจจัยดอลเนจมงือกำลังตรงดำใบหนึ่งกาเปียนในเวทเนียตั้งหลายได้เบียดเบียนเซงแต่การล้างหายดำใบประจักษ์ตกครั้งเจียธรรมดานั่นคือยังมันจอบในขนมตั้งคณะปัจจุบันกันนะในขนมอะไตตาปัจจุบันกันนะนี้การเบอร์ปีโคกสั่งมันบ้านนิมนต์โซดหรือก็ตัวในขนมกันนะตัวขนมเรียบหนึ่งตัวชั้นให้หนึ่งเรียบอันหนึ่งชั้นจังคือเป็นหลิงเงียนั่นคือตัวบานพิจารณาในปัจจุบันกับมวยติดข้างมันจอบนึกมันในตาเป็นหลิงเงียในโลกชั้นเราจะให้โลกเมียนสมาร์ทอะไรเพลย์นั้นคือบานตัวโมพิจารณาเนอะไตตาปัจจุบันกันนะจึงมีการไตตาปัจจุบันกันนะนี่คือเอาพิจารณาเนื้อขนมแต่ปัจจัยบัวนึงเนื้อขนมไตตะการกันลองตัวการได้บริโภครวยให้ได้เตยพิจารณาบานแต่ขนมทั้งไงหนุนะก็ลองเรียนได้ตัวแบบนี้คือขนมวิเลียหยบมุ้ยทั้งไงมุ้ยกลมปุ้งก็เอาอารมณ์แรงลางตันขนมปัจจุบันกันนะมุ้ยพิจารณามุ้ยจับหรือปีจับหรือใบจับกับบานไหนจังการได้หนึ่งพิจารณาในใจวราปัจจัยเอาพิจารณาโดยชนะทานะอาจจะมาเยียอปัจเจเวเคทวายังใจวารังปริโพตังเยวเตวสัยตาสัพพะเดเกียตายะอนาหาสัพพะเดเกียตายะแดงสมกัสเวียตาสัพพะสรังสัพพะสัม พอสานัง ปะเดเกียตายะเยวเตวะเฮริกาปนังปะไดจาปนันตังสัมปนชีวะเอนาดัลอันมันบ้านพิจารณาให้ปราปราให้ขนมทั้งไงนี้สัมปน จิโวโน อันปราปรากำลังตรงดำใบหนึ่งกาเปียนเนตระจะดำใบหนึ่งกาเปียนเนกำลังหนึ่งดำใบหนึ่งกาเปียนเนสัมประบมโมกชลกำลังทั้งไงหนึ่งปัวโตปัวทอมทั้งหลาย กำหนดตก ดำใบหนึ่งบันบังเนอวัยวะได้ทเวเนเสกได้เอียนกำลังเอากำเริบจังการได้หนึ่งพิจารณาเนบรรดาบาตปัจจุบันกันนะเอาพิจารณาโดยชนะทาอาจจะมาเยียอปัญจเวเคทวายโยบันดาบาตาปริภูตาสอนเนวัตเวียยนามัตเตียยนามันดันเนียยนาวิโพสนายเยีย วเตวะเอกมา สกายาสัพติยายาปนายาเวหันสัพพะตยาพระมจริยานุกหายะเตปรานัยเวทนังปะเดหังคานินาวัยเวทนังนาอบาเตสามยตรา จะเม อวิสัตเตอนาวัยจตาจะพาสเวหาเราจะเตจังหันบันในบาดนาดัลอันมันบันพิจารณาให้บริโภคให้คลองไทยนี้จังหันบันนาบันโนอันบริโภค ดามใบนัง เล่นโดยเมนนัสรองกเตดามไม่นังเอาการปริสามีเนสระวังโดยเนประดากเตดามใบนังประดามตันเตยเรียงกายโดยสตรีขนมบริกเตดามใบนังทัวเอาโพระปอง สมบูรณ์โดย แนวเลยระบำกเตบริโภคกำนันตรงดามใบนังเอาตั้งโนในกายนี้ดามใบนังยังจีวอันตรีเอาประพันเตดามใบนังบำบัดบังโนสิกได้ลมบะดามใบอนุอนุกรอดาวสัพพมจารีอันนังกำจันบังโนเวทเนียจาคือสิกได้เคลียนได้เมียนให้พองนังเกเรให้นังยังเวทเนียทำไม คือแอดหัวประมาณมันเอาการล้างบ้านพองเกยาประเปิดเตอในเอริยาบ้านต่างบนก็ได้มันเมียนโตมันเมียน จะโอกายมันจะ โอฉันเจียดาวได้เอริยาเนสบายขนมเอริยาบ้านต่างบนก็ได้นังเมียนเอาอันได้บ้านบริพงเนจังหันบ้านนี่จึงการได้นังพิจารณาเนเสนาสนะปัจจัยก็เอาพิจารณาด้วยใช่ไหมถ้าได้อาจจะมาเยียอปัจเจเวเคทวายังเสนาสนังปริโพตังเยวเตวสัยตาสัพพะเดเกียตายะอนาหาสัพพะเดเกียตายะแดงสมกัสเวียตาตปสารัง สัพพสัมพอ สานังปริเกียตายะเยวเตวะอตปะเรสยวินโนตนังปันสลามาราลมาตังตีเสนาสนังเอนาดัลอันมันบานพิจารณา หายบริโภคปลาหาย น้องไงนี้ตีเสนาสนังโนอันบริโภคปลากำลังตรงดามใบหนึ่งกาเปียนเนตระจักดามใบหนึ่งกาเปียนเนกำดาวดามใบหนึ่งกาเปียนเนสัมประบมมุกชลกำดาว ไก่นัง ปัวโตยปัวทอมตั้งหลายกำลังตรงดามใบหนึ่งบรรโตบองเนสกได้กระวัลกระไว้ได้การอัมพีระเดาให้อภิรมสงบเนขนองคำมาทานยังการได้นึงพิจารณานึงเรียนปัจเจเวกันนะ
và cái liên là bạch cháy nó cứ ôi bị cha na đôi đôi chân thà chạm mà gì apa chạm về khe thoại vô cái liên na pa chạy đầu tiên chạm mà gì apa chạm về khe thoại vô cái liên na pa chạy dập he sang chạm pa đấy kha đó đi u to Dia bate ba opan nanang vaya pia tika nang vetanian nang padikia ta ya ap chia pai ជាបរមត្ត ya te គ្រឿងបរិខាជាទីរសានៅជីវិតគឺថ្នាំជាបច្ច័យដល់អ្នកជំងឺឯណាដែលអញមិនបានពិចារណាឲ្យបរិភោគឲ្យក្នុងថ្ងៃនេះគ្រឿងបរិខាជាទីរសានៅជីវិតគឺថ្នាំជាបច្ច័យដល់អ្នកជំងឺនោះ អញបរិភោគកំណត់ តងដើម្បីនឹងការពៀននៅវេទនាទាំងឡាយដែលបៀតបៀនផ្សេងដែលកើតឡើងហើយដើម្បីប្រជាតោខ្លាំងជាធម្មតាអញ្ចឹងនៅក្នុងបច្ចវេកនវិធីនេះគឺកបីបានជ្រាបចំណាំថាការដែលទទួលនិងការដែលប្ររពដើម្បីបរិភោគនិងការដែលបរិភោគនោះមានពិចារណាដោយធាតបច្ចវេកណៈដោយបដិបកូលបច្ចវេកណៈដោយតង្កនបច្ចវេកណៈរួចសពគ្រប់ហើយនឹងមិនចាំបាច់ពិចារណានៅក្នុងអតីតបច្ចវេកណៈទៀតទេនេះចង់និយាយថាបើយើងផ្លេចនៅក្នុងពីរខាងលើនេះធាតបដិកូលហើយនឹងតង្កនបយើងមិនបាច់ចាំពិចារណាអតីតបើសិនខាងលើនឹង3នឹងអត់បានយើងក៏បីពិចារណានៅអតីតបច្ចវេកណៈចំពោះនេះចំពោះធម៌នេះសំខាន់ចំពោះអ្នកបួសអញ្ចឹងពោះអ្នកបួសប្រសិនអ្នកបួសផ្លេចនៅបច្ចវេកណៈវិធីនេះបានន័យថាបុរាណលោកប្រៀបធៀបថាជារបស់ភ្លើងជារបស់ភ្លើងបានន័យសេចក្តីថាយើងបរិភោគដោយផ្លេចស្មារតីអញ្ចឹងកាលណាបុគ្គលសន្សំសំបីរបស់ខ្លួនឯងទទួលទានរបស់ខ្លួនឯងបរិភោគផ្លេចហើយបានន័យថាម៉េចបានន័យថាជីវិតខ្លួនឯងត្រូវផ្លេចអញ្ចឹងគឺសេចក្តីប្រមាទនឹងតែងតែដុសដាលរីករាលដាលអញ្ចឹងបានពួកសាមណៈមានសម្ដេចព្រះសង្ឃរាជជួនណាជាដើមលោកបានចងក្រងនេះគឺថាបុគ្គលណាកាលណាដែលនឹកឃើញនៅគុណរបស់ដំបាយបុគ្គលនឹងរមែងរីកចម្រើនបានន័យថាសាច់ឈាមរបស់យើងបានដឹងគុណគឺថាបើបុគ្គលមានសេចក្តីប្រមាទសំបីតែរបស់ឆាន់សំបីតែរបស់បរិភោគក៏អត់ស្គាល់ហើយគឺបុគ្គលនឹងមានតែសេចក្តីវិនិច្ឆ័យនៅខាងចុងបំផុតដូច្នេះពួកសាមណៈទាំងឡាយពួកអ្នកបួសទាំងឡាយយល់ឃើញថាមានតែបច្ចវេកនវិធីនេះទេជាមូលដ្ឋានគ្រឹះដើម្បីឲ្យពួកសាមណៈនឹងមានសតិសម្បជញ្ញៈអញ្ចឹងនៅក្នុងខ្សែអត្ថវីដេអូនេះមានប្រមាណប៉ុណ្ណេះហើយសូមបញ្ចប់តែប៉ុណ្ណេះហើយពុទ្ធបរិស័ទប្រុសស្រីនឹងរងចាំសិក្សាសេចក្តីអត្ថាធិប្បាយនៅក្នុងរឿងហ្នឹងខ្ញុំកាលណានឹងលើកយកទ្រុសមកទៀតអញ្ចឹងក្នុងកាលពីនេះសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា